អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីអាយ៉ាលោកជាបុលគឺជាតារាប្រុសទី1ដែលទំលេថាខ្លួនបានបាក់ចិញ្ចើមពីមុនធ្លាប់តែលឺនឹងឃើញនារីទៅកែសម្ផស្សត្រង់នេះត្រង់នោះប៉ុន្តែបច្ចុប្បន្នជាសម័យត្រូវការស្អាតមិនថាតែនារីឬបុរសនោះទេសុទ្ធតែចង់ធ្វើខ្លួនឲ្យស្រស់ស្អាតនិងសង្ហាគ្រប់គ្រប់គ្នា យ៉ាងណាមិញមករលែកមើលពិធីកោដ៏ស្រស់សង្ហាដែលជាដិនហ្វ្រេស៊ីបុយលោកជាវិបុលឯនេះវិញក៏មិនធម្មតាដែរដោយហេតុតែភរិយារបស់លោកគឺអ្នកនាងកុងសុជាតមានហាងកែសម្ផស្សផ្ទាល់ស្រាប់តែលោកបានទៅទទួលសេវាបច្ចិញ្ចើមឲ្យផ្លែកភ្នែកម្ដងនឹងគេដែរធ្វើឲ្យអ្នកគ្រប់គ្រងភ្នាក់ផ្អើលយ៉ាងខ្លាំងចាមិនមែនតែស្រីស្រីនោះទេ ដែលអាចធ្វើខ្លួនកែត្រង់នេះត្រង់នោះបាននោះប្រុសៗក៏អាចធ្វើបានដែរបន្ថែមតិចតួចឃើញកាន់តែស្រស់សង្ហាដូចជាលោកជាវិបុលផ្ទាល់តែម្ដងហើយតែភរិយាគឺជាម្ចាស់ហាងកែសម្ផស្សលោកបានបាក់ចិញ្ចើមបន្ថែមសម្រស់យើងឃើញហើយគឺពិតជាស្រស់សង្ហាចាហើយតេតតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នា សូមចែកSubscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា